សូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតវៀតណាមពីតម្រុយ Channel A Wong ថ្ងៃនេះ A Wong យើងខ្ញុំបាននាំមកនៅតម្រុយថ្មីថ្មីពិសេសច្បាស់ច្បាស់ចែកជូនបងប្អូនយកទៅផ្សងសំនៀងឲ្យបានហេងហេងឈ្នះគ្រប់គ្នាទៀតហើយតម្រុយថ្ងៃនេះ A Wong យើងខ្ញុំមានលេខឲ្យបងប្អូនយកទៅផ្សងសំនៀងលេងបានពីពេលគឺពីល្ងាចហើយនិងពេលយប់សម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តកុំភ្លេចត្រៀមបិចត្រៀមសភៅដើម្បីចាំកត់តម្រុយទាំងអស់គ្នាដើម្បីបានលេខច្បាស់ច្បាស់ពីអវងយើងខ្ញុំយកទៅធ្វើការចាក់សងសំណាងដោយអត់គិតលុយបងប្អូនដែលពេញចិត្តកុំភ្លេចចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានរាល់ការឲ្យតម្រុយថ្មីថ្មីពីអវងយើងខ្ញុំរាល់ថ្ងៃបងប្អូនកុំភ្លេច Comment ហេងហេង168ក្រោមវីដេអូដើម្បីយកលៀបយកចេះយកហេងយកសំណាងផ្សងសំណាងលេខទៅគឺត្រូវបានប្រាក់លានទាំងអស់គ្នាបាទឥឡូវនេះដែរកុំឲ្យបងប្អូនទៅតឹងរងចាំយូរសូមជួបការឲ្យតម្រុយជាមួយអវងទាំងអស់គ្នានៅក្នុងពេលនេះអវងឆ្នោតចេញអី78អវងឆ្នោតចេញអី35អវងឆ្នោតចេញអី